Assalamu alaikum warahmatullahi wabarakatuh. អ្នកដែលទទួលស្គាល់អល់ឡោះស៊ុបហានហូវតាឡាជាម្ចាស់តែមួយគត់ដែលត្រូវគោរពសក្ការៈចំពោះទ្រង់ហើយនឹងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាអ្នកនាំសាររបស់ទ្រង់ហើយនឹងអល់កូរ៉ានគឺជាគម្ពីរនិងបន្ទូលរបស់អល់ឡោះស៊ុបហានហូវតាឡាចូលស្ដាប់នៅដំណឹងរីករាយមួយនេះابن مسعود رضي الله عنه قد بنيتها إذا جاء ملك الموت يقبض روح المؤمن قال له إن ربك يقرئك السلام منيتها برسن با ملك الموت ملائكة دا دا يوك جيفت مقدا يوك روح يوك وينيين نعنى مين جمنوه ដូច្នេះមឡាអ៊ីកះនឹងនិយាយឬក៏ពោលទៅកាន់អ្នកនោះថាពិតប្រាកដណាស់ម្ចាស់របស់អ្នកផ្ញើសាឡាមដល់អ្នកអល់ឡោះអក្បរនេះហើយគឺជាដំណឹងដ៏រីករាយបំផុតសម្រាប់អ្នកដែលមានជំនឿទៅចំពោះអល់ឡោះស្បាហានហូតាឡាពិតប្រាកដនោះដូច្នេះហើយសូមអល់ឡោះស្បាហានហូតាឡាអាយើងជួបនៅដំណឹងរីករាយមួយនេះផងចុះវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់